បាទជំរាបសួរពុកម៉ែបងប្អូននៅក្នុងសង្គមបណ្ដាញ YouTube បាទឥឡូវនេះខ្ញុំមានរិស័យមួយឈុតបាទសម្រាប់ជាវបាទនេះផលិតមើលមើលនេះបងប្អូននេះគេហៅថាណប់ទំពាំងបាទណប់ទំពាំងនេះនៅកពូលពូសំបាទបាទផលិតមើលនេះអានេះវារៀងខូចតិចខាងនេះនៅល្អបាទល្អហើយចាស់ល្អបាទអាចយកទៅឆ្លាក់បានជាព្រះអង្គប្រក់នេជីតាស័យឲ្យបាទធំល្អបាទណប់ទំពាំងហើយនេះណប់តែណប់ប្រភេទហៅថាវិលវិញបាទចំនួនជួញដូរស្នែរោគស៊ីបាទ100គុណទាំងអស់វិលវិញបាទអ្វីអ្វីទៅឲ្យវិលវិញមានន័យអញ្ចឹងណប់ប្រភេទនេះបាទហើយនេះណប់ខ្នាយជុំកឡង់បាទមើលចេះស្តៀងស្តៀងកូនអុកបាទស្អាតណានេះខ្ញុំចាត់ទុកម្ដុំនេះសម្អាតឲ្យបានស្អាតទុកឲ្យសម្រាប់ថាបတ်ចិត្តជុំបတ်ចិត្តបាទល្អដាក់តាមខ្លួនដាក់អាសនៈបើធ្វើបតោងវិញធំតិចណាបាទហើយនេះណប់ខ្នាយដែរមួយគូជាប់គ្នាតែម្ដងបាទខ្ញុំអត់រំបែកទេដោយសារអីដោយសារបំបែកទៅខ្លាចដូចថាច្រឡំគ្នាទៅគឺព្រាត់ប្រាស់គេមកគូគេអញ្ចឹងបាទមើលនេះផលិតមើលមើលនេះអញ្ចឹងខ្ញុំទុកអញ្ចឹងហើយបាទបងប្អូនជឿទៅអាចដាក់តាមខ្លួនក៏បានហើយបើធ្វើបតោងក៏បានដែរមកគូនេះបាទធ្វើបតោងល្អដែរដាក់ស្រោបឲ្យមានទំនងចេះពាក់មកគូហ្នឹងកុំឲ្យគេបែកគ្នាបាទល្អហើយបើសិនមានប្តីពុនអីបំបែកក៏បានដែរបាទពុនពាក់មួយប្តីពាក់មួយទៅឬក៏ធ្វើបតោងមួយដាក់តាមខ្លួនមួយក៏បានដែរបាទបាទមានចំណាប់អារម្មណ៍ខលមកបាទមួយឈុតនេះហើយនេះគេហៅថាភ្លោះកណ្ដាញ់បាទຂະຫນາດបតោងដែរដាក់តាមខ្លួនក៏បានដែរបាទនេះខាងក្រោមនេះស្អិតជាប់គ្នានេះបាទហើយបន្ទាប់មកបែកមេច្រើនណាភ្លោះបាទនេះក៏ភ្លោះដែរក្រោមតែមួយលើក៏ភ្លោះនេះក៏ភ្លោះបាទភ្លោះកណ្ដាញ់រោស៊ីអីប្រកែនោះបាទបាទហើយនេះជុំកឡង់ຂະຫນາດបន្តោងមកគូបាទល្អហើយនេះបាទមកគូសំគ្នាណាបាទមានចំណាប់អារម្មណ៍ខលមកបងប្អូនមកឈុតនេះជាទាំងឈុតតែម្ដងបាទធូរថ្លៃទេជាវហើយមានគ្រប់ទាំងអស់ហ្មងបាទបាទហើយនេះដោះកដាលសាច់ដោះកដាលសាច់ຂະຫນາດបតោមកគូដែរញីឈ្មោះមានហើយស្រាប់បាទនេះផលិតមើលនេះខ្នាយនេះគឺដោះកដាលសាច់បាទនេះកាយដោះកដាលសាច់ពុកម៉ែបងប្អូននេះបាទដោះកដាលសាច់ភេទឈ្មោលបាទហើយមួយនេះដោះកដាលសាច់ភេទញីបាទនេះកាលណាមានតែហេតុទេអានឹងភេទញីបាទមានចំណាប់អារម្មណ៍ខលមកទាំងគូទាំងគូទាំងឈុតមានមកកំភ្លែហ្មងបាទហើយនេះខ្ញុំមានណប់ຂະຫນາດធំមកគូបាទនេះពុកម៉ែបងប្អូនផលិតមើលមើលនេះនេះຂະຫນາດអាសនៈពេញហើយដាក់តាមខ្លួនកំកាត់អីកំកាត់ហើយបាទ
នេះឃើញហ៎ក្លំល្អឆ្លាក់តាយសៃឆ្លាក់បងប្រត់នេះហើយបើបងប្អូនអត់ចង់ដាក់ផ្ដេកទេគឺធ្វើជើងតម្រូនបន្តិចដាក់ឈរចេះទៅបាទល្អចិត្តប្រព័ន្ធក៏ដៃបាទនេះមានផ្នែកមានអីស្អាតហ៎មកខ្មៅបាទមកគូបាទហើយបើបងប្អូនស្រឡាញ់យកមកគូហ្នឹងក៏បានឈប់នេះមួយទៀតអេបាទនេះមកគូគ្នាគាត់នេះសំគ្នាណាស់បាទសិតតែຂະຫນາດធំហើយមេឃហើយប៉ុនប៉ុណ្ណាណៃឯងល្អកណ្ដាញ់បាទនេះជុំនោះក៏ជុំដែរតែដោយសារជុំមកបុកខ្នាយទៅជាប់អញ្ចឹងក៏ដាច់ទៅនេះគឺជុំមកបុកដែរតែជុំបានចិត្តល្អណាស់នេះនេះបុកចិត្តគ្នាជាប់មកឃើញបងប្អូននេះឃើញទេឃើញទេបាទមកគូហ្នឹងបាទជាវមកគូធំហ្នឹងក៏បានជាវមកឈុតតូចតូចនេះក៏បានបាទហ្នឹងហើយចង់បានអាចតំណតំណងខលមកបានបាទបាទអញ្ចឹងខ្ញុំមានតែប៉ុណ្ណឹងទេបាទក៏សូមអរគុណបងប្អូនដែលបានចូលទស្សនានិងគាំទ្រ Channel យើងខ្ញុំបាទបាទសូមអរគុណសូមជម្រាបលា